បាទសូមជម្រាបសួរថ្ងៃនេះពីសាលាអ៊ីខឹមស្គូលមានប្រធានបទមួយលើកយកមកនិយាយពាក់ព័ន្ធជាមួយនឹងប្លង់ពីដានគឺមានន័យថាបើសិនជាអ្នកអស់នេះជាអ្នកគូប្លង់តើយើងគូយ៉ាងម៉េចដើម្បីឲ្យអ្នកសាងសង់នោះក៏ដឹងថាប្លង់របស់យើងប្លង់ពីដានរបស់យើងនៅប្លុកណាជាពីដានប្រភេទអីអញ្ចឹងណាបាទអានេះគឺជា idea បាទជា idea អញ្ចឹងយើងចូលទៅប្រធានបទរបស់យើងតែម្ដងទី1ប្រសិនបើអ្នកអស់នេះមានប្លង់បានអញ្ចឹងអ្នកអស់នេះត្រូវមាន notation នៅពីលើវាអញ្ចឹងណាបាទ notation យ៉ាងម៉េចទៅអ្នកអស់នេះអាច highlight ក៏បានអាចជា sketch ឬក៏អាចជាហាច់ពីលើវាក៏បានដែរអញ្ចឹងណាបាទដើម្បីសម្គាល់ថា block C1 នេះគឺជាពីដានប្រភេទអីអញ្ចឹងនៅពេលដែលប្លង់របស់យើងយើងគូ block ពណ៌លឿងអញ្ចឹងណាអញ្ចឹងយើងដាក់ notation ពីលើដាក់ថា C1 អញ្ចឹងគេមកមើល legend នេះថា C1 គឺជាស្អីគេ C1 គឺជា chip sum 9mm thickness plaster ceiling white painting finish មានន័យថាប្រភេទ C1 នេះគឺជាប្រភេទពីដាន chip sum ដែលធ្វើពី chip sum បាទគឺជាពីដានលាតធម្មតាដែលលាបពណ៌សអញ្ចឹងនៅពេលដែលគេអាន legend នេះហើយគេមកមើលលើទីតាំងអញ្ចឹងគេអាចយកទៅសាងសង់ជាក់ស្ដែងបានហើយគ្រាន់តែយើងបញ្ជាក់នីវ៉ូថាប្លង់របស់យើងហ្នឹងពីដានរបស់យើងបាទពីដានរបស់យើងហ្នឹងយើងយកកំពស់ប៉ុន្មានពីបាទការ៉ូ2ការ៉ូបាទអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងគឺជាចំណុចទី1អញ្ចឹងបើសិនជាអ្នកអស់នេះមានកន្លែងទីតាំងផ្សេងដែលប្រើប្រភេទពីដានផ្សេងអ្នកអស់នេះអាច highlight ដូចអញ្ចឹងដែរយើងដាក់ពីលើនោះ C2 អញ្ចឹង C2 គឺជាជីបសាំ selling 9mm ប៉ុន្តែប្រភេទជា grid selling មានន័យថាពីដាន grid យើងហ្នឹងណាបាទអាច6ទឹក6ទឹកអីចឹងទៅឬក៏6ទឹក1ម៉ែត្រ2អីចឹងទៅលាបថ្នាំពណ៌សអញ្ចឹងគេគ្រាន់តែមើលប្លង់អញ្ចឹងមកគឺគេដឹងហើយថាប្លុកនេះប្រើពីដានប្រភេទអីប្លុកនេះប្រើពីដានប្រភេទអីអញ្ចឹងគឺយើងបានបែងចែកនៅកាតេហ្គោរីច្បាស់លាស់ទោះបីជាប្លង់ហ្នឹងយកទៅឲ្យអ្នកណាគេមើលក៏គេឆ្លើយដូចគ្នាដែរអញ្ចឹងបានគេហៅថាអ្នកដែលគាត់គូប្លង់មានជំនាញអូខេអរគុណសម្រាប់ការទស្សនាវីដេអូឃ្លីបនេះអរគុណ